ថ្ងៃនេះខ្ញុំបាទចង់ចែករំលែកចំណេះដឹងនិងបទពិសោធន៍ដែលខ្ញុំបានមកបន្តការសិក្សានៅរាជធានីភ្នំពេញនេះជំរាបសួរបងប្អូនអ្នកគ្នាខ្ញុំបាទផាតសុផាយជាយុវជនមកពីខេត្តព្រៃវែងសប្តាហ៍ថ្ងៃខ្ញុំបាទជានិស្សិតឆ្នាំទី2ផ្នែករដ្ឋបាលសាធារណៈបច្ចុប្បន្នខ្ញុំក៏ជានិស្សិតហាត់ការនៅវិទ្យាស្ថាន IK International ផងដែរថ្ងៃនេះខ្ញុំបាទចង់ចែករំលែកចំណេះដឹងនិងបទពិសោធន៍ដែលខ្ញុំបានមកបន្តការសិក្សានៅរាជធានីភ្នំពេញផលវិបាកដែលខ្ញុំជួបប្រទះតែខ្ញុំឡើងមកភ្នំពេញដំបូងនោះគឺខ្ញុំអត់ស្គាល់ផ្លូវជិះម៉ូតូចង្ការគឺវង្វេងផ្លូវចង្ការដល់ផ្ទះមិនឃើញជាដើមចង្ការទៀតរឿងភ្លើងស្តុបគឺចង្ការជិះហួសភ្លើងស្តុបទៅប៉ូលីសចាប់អីជាដើមផលវិបាកដែលខ្ញុំបានជួបប្រទះដំបូងគេដែលខ្ញុំបានឡើងមកភ្នំពេញនេះទី1ទៅលើគឺកន្លែងស្នាក់នៅផ្ទះជួលមានភាពតូចចង្អៀតការចេញចូលពិបាកក្នុងការសិក្សាទី2ទៅលើការហូបចុកយើងធ្លាប់តែនៅជាមួយគ្រួសារដល់ពេលយើងមកដល់រាជធានីភ្នំពេញនេះរឿងចំណីអាហារយើងត្រូវគ្រប់គ្រងដោយខ្លួនឯងចេញពីសាលាមកដល់បន្ទប់ជួលយើងត្រូវចម្អិនអាហារជួនកាលមានភាពនឿយហត់ពីការសិក្សាចំណែកផលវិបាកមួយទៀតនោះគឺទៅលើការសិក្សាខ្ញុំបាទគឺជានិស្សិតដែលឡើងមកពីខេត្តដូច្នេះការសិក្សាទៅលើភាសាអង់គ្លេសនិងកុំព្យូទ័រកាលយើងនៅវិទ្យាល័យយើងមិនសូវបានសិក្សាទៅលើអង់គ្លេសនិងកុំព្យូទ័របានច្រើនប៉ុន្មានទេដល់ពេលយើងឡើងមកដល់សាកលវិទ្យាល័យនេះគឺតម្រូវឲ្យយើងសិក្សាទៅលើភាសាអង់គ្លេសនិងកុំព្យូទ័រច្រើនដែលនេះជាកត្តាមួយដែលខ្ញុំពិបាកក្នុងការចាប់យកមេរៀនដែលគ្រូបានបង្រៀនព្រោះថានៅក្នុងសាកលវិទ្យាល័យនេះមេរៀនខ្លះត្រូវបញ្ចូលជាមួយនឹងភាសាអង់គ្លេសដែលនេះជាកត្តាមួយដែលខ្ញុំពិបាកក្នុងការចាប់យកមេរៀនខ្លាំងមែនទែនទៅលើចំណុចមួយទៀតនោះគឺការទំនាក់ទំនងក្នុងថ្នាក់តែម្ដងរូបខ្ញុំផ្ទាល់ជាមនុស្សដែលអៀនច្រើនមិនសូវមានភាពក្លាហានក្នុងការនិយាយស្ដីដែលវាធ្វើឲ្យការទំនាក់ទំនងនៅក្នុងថ្នាក់របស់ខ្ញុំគឺមិនសូវជាល្អប៉ុន្មានទេដោយសារតែយើងមកពីខេត្តដំបងយើងមិនសូវជាស្គាល់មិត្តភក្តិច្រើនដូច្នេះកិច្ចការងារខ្លះដែលគ្រូបានដាក់ឲ្យយើងត្រូវធ្វើដោយខ្លួនឯងទាំងអស់នេះគឺជាបទពិសោធន៍របស់រូបខ្ញុំផ្ទាល់ហើយសង្ឃឹមថាវីដេអូនេះគឺជាបទពិសោធន៍មួយសម្រាប់សិស្សប្អូនទី12ដែលក្រុងនឹងបន្តការសិក្សានៅរាជធានីភ្នំពេញចុងក្រោយក៏សូមជូនពរដល់សិស្សប្អូនទី12ដែលប្រឡងបាក់ឌុបនៅឆ្នាំនេះសូមឲ្យប្រឡងជាប់និងបាននិទេសល្អទាំងអស់គ្នាសូមអរគុណសូមជម្រាបលា